បាទជំរាបសួរលោកគ្រូអ្នកគ្រូដូចជាសួរទៅកាន់បងប្អូនសិស្សានុសិស្សទាំងអស់ក៏ដូចជាមិត្តមិត្តដែលស្រីជាងនៅជាផងដែរមកជួបគ្នាសារថ្មីជាមួយនឹងវីដេអូនៅក្នុង playlist អនុវត្ត Database សម្រាប់ឆ្នាំទី11តែសម្រាប់បងប្អូនទី12ក៏ចាំបាច់ត្រូវទៅរៀនដែរព្រោះដោយសារតែវាពាក់ព័ន្ធជាមួយនឹងអនុគមនៅថ្នាក់ទី12បាទហើយមុនចាប់ដើមវីដេអូពឹងឲ្យអ្នកទាំងអស់គ្នាជួយ like ជួយ share វីដេអូនេះផងចែករំលែកទៅដល់មិត្តភ័ក្តិយើងដែលកំពុងស្រាវជ្រាវគណិតវិទ្យានៅផ្ទះរបស់ខ្លួនឯងហើយណាមួយក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់លោកគ្រូក្នុងការធ្វើវីដេអូចែករំលែកចំណេះដឹងបន្ថែមទៀតផងដែរសម្រាប់អ្នកដែលមិនទាន់បានចុច Subscribe YouTube Channel ចូលនៅ YouTube Search ពាក្យ Teacher ជាភាសាអង់គ្លេសចុច Subscribe នេះមួយផងអ្នកដែលមិនទាន់បានចុច Follow Page នៅក្នុង Facebook ចូលក្នុង Facebook Search ពាក្យលោកគ្រូស្គាល់រត់ជាភាសាខ្មែរហើយចុច Follow នេះមួយផងអូខេអរគុណច្រើនអញ្ចឹងតោះកុំឲ្យខាតពេលវេលាយូរចាប់ដើមនៅវីដេអូយើងតែម្ដងសម្រាប់វីដេអូនេះគឺនឹងបង្ហាញឧទាហរណ៍ទី4ពាក់ព័ន្ធជាមួយអនុគមកើនចុះយើងបានមើល3វីដេអូមុនហើយឧទាហរណ៍ទី1ទី2ទី3ពាក់ព័ន្ធជាមួយនឹងអនុគមកើនចុះហើយចឹងសំណួរទី4នេះវាស្រដៀងសំណួរទីឧទាហរណ៍ទី3បាទឧទាហរណ៍ទី4នេះគឺស្រដៀងនៅនឹងឧទាហរណ៍ទី3ដែលពាក់ព័ន្ធនឹងការកំណត់តម្លៃប៉ារ៉ាម៉ែត្រ m បាទកំណត់តម្លៃ m ដើម្បីអនុគម gx នេះជាអនុគមកើនជានិច្ចអញ្ចឹងពាក់ព័ន្ធមួយការកើនចុះអ្វីត្រូវមើលនោះគឺមើលទៅលើ derivative បាទយើងត្រូវរក derivative ពេលដែលរក derivative ហើយយើងក៏ចាប់ដើមមើល derivative ធំជាង0កើនបើ derivative តូចជាង0គឺចុះបាទចុះអញ្ចឹងពាក់ព័ន្ធនឹងការរកតម្លៃ m ដើម្បីអនុគមនឹងកើនជានិច្ចយើងជាដំបូងយើងត្រូវរក derivation តែគ្រាន់តែយើងមិនរកឲ្យទៅរក x រកអីទេគឺយើងមិនរកកើនចុះទេយើងចង់រកតម្លៃ m ទេបាទតែយើងត្រូវការមាន derivation ដើម្បីជាឈ្នន់អញ្ចឹងតើយើង derivation ចប់សិនបានចាប់ដើមអង្គុយមើលតើយើងអាចរកតម្លៃ m តាមរយៈណាបានពាក់ព័ន្ធមួយនឹង derivation ហ្នឹងបាទយើងចាប់ដើមមកមើលការចម្លើយរបស់យើងមិញគឺបញ្យល់ពីគំនិតសិនបាទអូខេឥឡូវចាប់ធ្វើ derivative មិញគំនិតមិញគឺគាត់គំនិតគោលថា derivative ចេញ degree ទី2គឺមកបាក់តាមលំហូរមិញហ្នឹងឯងតាមផ្លូវមិញឥឡូវយើងធ្វើ derivative ឲ្យឃើញជាក់ស្ដែងសិនតើ degree ទី2ហ្នឹងហើយមានស្អីខ្លះបាទជាងចាំធ្វើ derivative វាទៅអញ្ចឹងឡើយនេះគឺមាននេះមួយដុំមាន4តួបាទអញ្ចឹងនេះតួទី2បាទ derivative មួយដុំទៀតនេះ derivative មួយដុំទៀតបាទហើយនេះគឺ derivative មួយដុំទៀតអញ្ចឹងគឺ derivative 4ដុំហើយដុំទី1គឺ derivative ចេញបាន 3x ការ៉េនេះវា derivative ចេញមកបាន 2mx ហើយ derivative នេះលេខមេគុណទុកចោល derivative x បាន1អញ្ចឹងបានបូក1លើ3ហើយនឹង derivative នេះគឺស្មើនឹង0អូខេអញ្ចឹងនេះគឺចម្លើយ derivative ហើយអាចគុណនេះចូលបន្តិចដើម្បីចេញជារូបរាងបែបនេះអូខេឥឡូវពេលនេះយើងទទួលបាន derivative ហើយបាទ g'(x) គឺស្មើប៉ុណ្ណឹងតមកអញ្ចឹងគឺ g'(x) ជាពហុធាតុ degree ទី2ហើយគោលដៅយើងចង់រកតម្លៃ m បាទអញ្ចឹងយើងត្រូវបង្កើតសមីការឬក៏ជាវិសមីការណាមួយដែលជាប់មកអក្សរ m ហ្នឹងហើយក្នុងការបង្កើតត្រូវប្រើពាក្យ a គឺដើម្បីឲ្យនេះដើម្បីឲ្យ gx កើនជានិច្ចអញ្ចឹងពាក់ព័ន្ធអនុគមកើនអនុគមចុះយើងដឹងហើយនេះគឺកើនចុះបាទកើននៅពេលណា derivative ធំជាង0ចុះនៅពេលណាគឺ derivative តូចជាង0ប៉ុន្តែដោយសារកន្លែងនេះប្រើពាក្យថាកើនជានិច្ចកើនជានិច្ចអញ្ចឹងមានថា derivative យើងចាំបាច់ណាត្រូវតែធំជាង0ជានិច្ចបាទធំជាង0ជានិច្ចហើយអញ្ចឹងតារាងសញ្ញាយើងមាន3យ៉ាងហើយបើសិនជាដូចតារាងសញ្ញាទី1នេះគឺវានឹងមានកន្លែងដូចហើយនឹងកន្លែងផ្ទុយអញ្ចឹងកាលណាមានកន្លែងដូចកន្លែងផ្ទុយវានឹងមានសញ្ញាបូកសញ្ញាដកក្នុងហ្នឹងអញ្ចឹងកាលណាយើងមានបូកមានដកមានអនុគមហ្នឹងមិនមែនជាអនុគមកើនជានិច្ចទេគឺវានឹងមានចន្លោះកើនហើយនឹងចន្លោះចុះអាហ្នឹងណាតែដល់ពេលអានេះសញ្ញាបូកជានិច្ចនេះសញ្ញាដូច A ទាំងពីរប្រឡោះអញ្ចឹងអត់មានសញ្ញាផ្ទុយទេអញ្ចឹងបើសិនជា A យើងសញ្ញាបូកអញ្ចឹងឡើយហ្នឹងគឺបូកទាំងពីរហើយបូកទាំងពីរវានឹងជាអនុគមកើនចន្លោះទី1ក៏កើនចន្លោះទី2ក៏កើនអញ្ចឹងអត់មានចន្លោះចុះទេអាហ្នឹងណាហើយដល់ពេលករណី data តូចជាង0នេះក៏អញ្ចឹងដែរ data តូចជាង0នេះអត់ឬនេះក៏មានដល់មកប្រឡោះហើយសញ្ញាដូច A អញ្ចឹងបើសិនជា A សញ្ញាបូកអញ្ចឹងកន្លែងសញ្ញាដូច A ហ្នឹងគឺសញ្ញាបូកដែរហើយសញ្ញាបូកដែរអញ្ចឹងអនុគមចន្លោះពីដកណាបូកណាហ្នឹងគឺចន្លោះកើនដែរចន្លោះកើនអត់មានចន្លោះដែលផ្ទុយសញ្ញាដកទេអត់មានចន្លោះចុះទេអញ្ចឹងអាហ្នឹងគឺកើនជានិច្ចអញ្ចឹងគឺបើចង់អនុគមមួយហ្នឹងជាអនុគមកើនជានិច្ចមានន័យថាកន្លែងនេះគឺឲ្យមើលតារាងសញ្ញានេះដើម្បីទាញយើងឲ្យយល់ថាដើម្បីអនុគមហ្នឹងកើនជានិច្ចតតែម៉េចតតែអាសញ្ញារបស់ derivative នេះយើងថាអាហ្នឹងគឺជា derivative ចុះបាទសញ្ញារបស់ derivative យើងនេះគឺមានតែសញ្ញាបូកសុទ្ធបាទមានសញ្ញាបូកសុទ្ធហើយអញ្ចឹងដើម្បីបានសញ្ញាបូកសុទ្ធតតែម៉េចតាតូចជាង0ហើយនឹង data ស្មើ0ព្រោះបើសិនករណី data ធំជាង0អត់អាចចេញបូកសុទ្ធទេអត់អាចចេញសញ្ញាសុទ្ធទេគឺសញ្ញាត្រូវតែមានដូចមានផ្ទុយអត់មានសុទ្ធទេនេះពួកនេះសុទ្ធទេដូចទាំងពីរអានេះដូចអញ្ចឹងហ្នឹងសុទ្ធទេមានថាបើបូកទាំងពីរបូកទាំងអស់បើដកទាំងអស់បាទអញ្ចឹងចង់ឲ្យសញ្ញាដែលយើងចង់បានកើនជានិច្ចហ្នឹងគឺត្រូវការសញ្ញាបូកអញ្ចឹងចង់បានសញ្ញាបូកសុទ្ធតតែ data យើងស្មើ0ឬ data តូច0នេះគឺជាកលឹះដំបូងដូចខ្ញុំនិយាយមុនហ្នឹងហើយដោយសារវាជាពហុធាតុ degree ទី2ពេលណាទើបដឹងថាវាធំ0ជានិច្ចតតែសញ្ញារបស់វាហ្នឹងតារាងសញ្ញាវានឹងចូលប្រភេទតារាងសញ្ញា2គឺតារាងសញ្ញាឬដប់
ហើយនឹងតារាងសញ្ញាដែលគ្មានឬយើងអាចមើលទាំងអញ្ចឹងឃើញថាវាឬដប់ឬគ្មានឬទេកន្លែងហ្នឹងយើងត្រូវចាំបាច់រកឬសិនបាទមានន័យថាយើងក៏ចាប់ដើមរកឬវាមានសិក្សាសញ្ញាវាយក G prime ឲ្យស្មើ0ហើយតមកចាប់ដើមរកឬនេះជួសចូលរកឬបែបនេះដល់ពេលជួសចូលរកឬទៅយើងមិនត្រូវកំណត់មេគុណ A មេគុណ B មេគុណ C តោះយើងក៏ចាប់ដើមរកឬវាតាមរយៈអីមិនរកតាមរយៈDelta ជួស B ជួស A ជួស C ចូលទៅបាទនេះជួសមកចេញបែបនេះហើយនេះលើកជាការ៉េទៅជា 4m ការ៉េអានេះសម្រួល3ចោលសល់4អញ្ចឹងនេះចេញមក Delta ហើយអញ្ចឹងករណីដែលយើងរកឬតាមរយៈ Delta បើសិនយើងចង់សិក្សាកើនចុះយើងមិនត្រូវរក x1 x2 ប៉ុន្តែដោយសាររបស់យើងមិនមែនសិក្សាកើនចុះនេះយើងចង់រកតម្លៃ m អញ្ចឹងតារាងសញ្ញាកាលពីដំបូងគ្រូបាននិយាយថាបើករណីយើងរក Delta ហើយអញ្ចឹងចង់ឲ្យអានុគមនឹងកើនជានិច្ចតតែ Delta នឹងចូលប្រភេទអីចូលប្រភេទស្មើ0ឬក៏ប្រភេទតូចជាង0ទើបធ្វើឲ្យអានុគមនឹងកើនជានិច្ចបានអញ្ចឹងកន្លែងនេះយើងក៏ចាប់ដើមនិយាយថាដើម្បីអានុគម GX ជាអានុគមកើនជានិច្ចដោយសារពាក្យជានិច្ចនេះបាទដោយសារពាក្យជានិច្ចហ្នឹងណាទើបយើងទទួលបានថាដែលត្រូវតែឲ្យ Delta តូចជាងឬស្មើ0តូចជាងស្មើ0ដូចតារាងសញ្ញានោះបានបង្ហាញពីដំបូងចឹងឯងមានតែករណីទេទើបសញ្ញាដូច A គ្រប់ប្រឡោះអត់មានករណីផ្ទុយហើយទៅដូច A ហ្នឹងត្រូវតែកើនមែនបាទដោយសារតែមេគុណ A មេគុណ A យើងប្រហែលមិញមេគុណ A យើងគឺ3បាទ G prime យើងគឺ 3x ការ៉េអញ្ចឹងមេគុណ A យើងគឺលេខ3វិជ្ជមានគេអត់អញ្ចឹងអាហ្នឹងគឺត្រូវជាមួយនឹងកើនចំណេញរបស់យើងហើយបាទហើយអញ្ចឹងសំណួរនេះគេសួរកើនចំណេញដោយសារតែមេគុណ A យើង3តែមេគុណ A យើងដក3គេនឹងបដូរសំណួរនេះទៅជាចុះចំណេញវិញអាណាគឺបដូរតែនៅមានពាក្យចំណេញដែរអូខេអញ្ចឹងអាពាក្យចំណេញហ្នឹងកើនចំណេញក៏ដោយចុះចំណេញក៏ដោយគឺគោលដៅយើងត្រូវតែឲ្យ Delta តូចជាងឬក៏ស្មើ0ទើបធ្វើឲ្យអានុគមយើងកើនចំណេញឬក៏ចុះចំណេញបានអូខេហើយអញ្ចឹងយើងក៏ចាប់យកអាហ្នឹងយកមកដោះស្រាយព្រោះហើយដល់មក Delta យើងគឺជាកន្សោមដែលជាប់ m នេះបាទអញ្ចឹងជាគោលដៅយើងចង់រក m ត្រូវតែម្ដងជាងយើងជួស Delta ចូលគឺ 4m ការ៉េដក4តូចជាងឬស្មើ0ទីរក m តែវាខ្លាយជាវិសមីការដែលមានអញ្ញត្តិ m ហើយមានការ៉េអញ្ចឹងយើងហៅថាវិសមីការ degree ទី2បាទអញ្ចឹងវិសមីការ degree ទី2ដើម្បីដោះស្រាយវិសមីការ degree ទី2យើងត្រូវធ្វើអីឲ្យវាស្មើ0រឬចូលតារាងសញ្ញានិងរើសយកតំបន់ចំឡោយអូខេអាហ្នឹងគឺជាក្បួនក្នុងការដោះស្រាយវិសមីការ degree 2អញ្ចឹងយើងដោះតាមហ្នឹងមកអញ្ចឹងជាចាប់ដើមដំបូងគឺឲ្យវាស្មើ0សិនបាទឲ្យស្មើ0តោះចូលមានទី2គឺចាប់ដើមរកឬអញ្ចឹងយើងក៏ដោយសារវា degree ទី2តែអត់ពេញតួទេគឺមានតួ A និងតួ C អត់មាន m ពីកន្លែងទេយើងគ្រាន់តែបោះលេខតួ C មកស្ដាំទៅយើងអាចដោះស្រាយរក m បានហើយបោះ4មកទៀតចែកសល់1បាទបោះ4មកទៅជា4លើ4ស្មើ1អញ្ចឹង m ការ៉េស្មើ1ទីរក m ពាក្យ radical ប៉ុន្តែស្វ័យគុណគូអញ្ចឹងត្រូវមានសញ្ញាបូកដកបាទអញ្ចឹងគឺ m ស្មើនឹងបូកដកឬ1ស្មើនឹងបូកដក1អូខេអញ្ចឹងយើងបានរកតម្លៃ m ឃើញមកហើយអញ្ចឹងរកឬបានហើយចប់ជំហានទី2ហើយអញ្ចឹងចូលជំហានទី3ចូលតារាងសញ្ញាហើយជំហានទី4ទើបរើសតំបន់ចម្លើយអញ្ចឹងតារាងសញ្ញាអញ្ចឹងគឺតារាងសញ្ញាមិញគឺបានចូលម្ដងហើយអញ្ចឹងមិនបាច់មើលទៀតក៏បានដែរតារាងសញ្ញាដោយសារឬរបស់យើងមាន2ឬអញ្ចឹងចូលប្រភេទតារាងសញ្ញាទី1ដែលកន្លែងនេះអត់ដាក់អីទេគឺដោយសារតែវិសមីការរបស់យើងគឺអញ្ញត្តិ m បាទអញ្ចឹងគឺយើងដាក់អក្សរ m ដែរហ្នឹងហើយនេះគឺជាវិសមីការរបស់យើងបាទហើយតមកយើងដាក់មកតម្លៃ m យើងមិញគឺមានបូកដក1អញ្ចឹងយើងដាក់ដក1មុនហើយដាក់បូក1ក្រោយវាជាឬតមកតារាងសញ្ញាប្រភេទទី1គឺសងខាងសញ្ញាដូច A ចន្លោះកណ្ដាលផ្ទុយ A អញ្ចឹងឡើយនេះសងខាងឬនេះគឺសញ្ញាដូច A បាទអូខេអញ្ចឹងគឺខាងឆ្វេងក៏ដូច A ខាងស្ដាំក៏ដូច A ចន្លោះកណ្ដាលនេះគឺផ្ទុយ A បាទ A យើងនេះមុខ m ការ៉េនេះគឺសញ្ញាបូកអញ្ចឹងសងខាងសញ្ញាបូកចន្លោះកណ្ដាលគឺសញ្ញាដកបាទផ្ទុយ A បាទជំហានទី3គឺបានហើយចូលតារាងសញ្ញាចុងជំហានទី4គឺរើសយកតំបន់ចម្លើយចឹងតំបន់ចម្លើយរើសតាមណាគឺតាមរយៈនេះដែលយើងអានថាតូចជាងឬស្មើ0វិធីការតូចជាងស្មើ0អញ្ចឹងតូចជាង0គឺសញ្ញាដកបាទអញ្ចឹងយើងក៏រើសយកកន្លែងផ្នែកដកអញ្ចឹងមានថា m របស់យើងដែលជាចម្លើយនៃវិធីការយើងគឺនៅចន្លោះពីដក1ទៅ1យើងក៏ឆ្លើយ m ជារបស់ពីដក1ទៅ1អញ្ចឹងដោយសារតែវិធីការយើងមានសញ្ញាស្មើអញ្ចឹងឡើយនេះគឺប្រើសញ្ញាឃ្នៀបបាទប្រើឃ្នៀបបាទពីដក1ទៅ1អញ្ចឹងដក1ក៏យកលេខ1ក៏យកពីលេខដក1ក៏យកមកធំជាងរហូតមកដល់ក្បែរ1ហើយលេខ1ក៏យកដែរបាទអញ្ចឹងហ្នឹងគឺតម្លៃ m ដែល m នេះតម្លៃ m នៅចន្លោះពីដក1ទៅ1នេះគឺជាតម្លៃដែលធ្វើឲ្យអានុគម f វិញយើងគឺជាអានុគមកើនជានិច្ចអញ្ចឹងយើងតម្លៃ m យើងជួសចូលទៅជួសចូលក្នុងអានុគម g ក៏បានជួសទៅ g ពីក៏បានជាមួយជួសចូល g ទៅយើងធ្វើ derivate យើងរើស m ណាមួយក្នុងនោះដូចជាលេខដក1ក៏បានលេខ1ក៏បានលេខ0ក៏បានឬក៏កន្លះក៏បានយើងយកគុតក៏បានដែរ
ជួសចូលក្នុង G ហើយតម្រូវយើងយក G ទៅ database តទៅពី database ហើយយើងក៏ចាប់ដើមរកឬចូលតារាងសញ្ញាទៅថាតើអានុគម G ហ្នឹងវាពិតជាកើនជានិច្ចមែនឬក៏អត់សម្រាប់ផ្ទៀងផ្ទាត់ថាចម្លើយ M នេះគឺត្រឹមត្រូវឬក៏អត់ចឹងណាអូខេហើយអញ្ចឹងនេះគឺជាការរកតម្លៃ M បាទតម្លៃ parameter M សម្រាប់សំណួរដែលដើម្បីអានុគមមួយជាអានុគមកើនជានិច្ចឬក៏ជាអានុគមចុះជានិច្ចបាទហើយដែលអានុគមរបស់យើងនេះគឺជាអានុគមភូធា degree ទី2សំទោស degree ទី3ដល់ពេលធ្វើ derivate ទៅវាខ្លាយជា degree ទី2អញ្ចឹងការរកតម្លៃ M នេះឧទាហរណ៍ទី3គឺបានរកមួយបែបដែរអញ្ចឹងមើលឧទាហរណ៍ទី3ថាគេសរសេរមកនោះវាងាយជាងដោយសារតែពេល derivate ហើយវាខ្លាយជាភូធា degree ទី1ប៉ុន្តែការរកតម្លៃ M នៅក្នុងឧទាហរណ៍ទី4នេះគឺរៀងពិបាកជាងបន្តិចដោយសារតែពេល derivate ហើយវាខ្លាយជាភូធា degree ទី2អញ្ចឹងការរកតម្លៃ M វាអត់ងាយទេយើងត្រូវមានកលឹះក្នុងការសិក្សាវាហើយកលឹះក្នុងការសិក្សាគឺដូចក្នុងវីដេអូហ្នឹងឯងអញ្ចឹងគឺព្យាយាមមើលឡើងវិញឲ្យយល់ថាហេតុអីបានត្រូវសិក្សាបែបហ្នឹងហើយឧទាហរណ៍ទី3មិនបានត្រូវសិក្សាបែបនេះតើវាខុសគ្នាមិនបានត្រូវសិក្សាបែបហ្នឹងហើយអញ្ចឹងគឺយើងមើលទៅថាយល់ឬក៏អត់ហើយអត់យល់ឆ្ងល់ហើយណាមួយអាច comment សួរក៏បានឬក៏ឆាតតាមរយៈ Telegram 015 98 9993ក៏ដូច089 57 56 47ហើយអញ្ចឹងកុំភ្លេចមើលឧទាហរណ៍ទាំងអស់ហ្នឹងហើយរៀនធ្វើវាឡើងវិញណាអូខេអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តទៀតបាយបាយ